ជំរាបសួរនិងសួស្តីដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានការបង្រៀនរបស់លោកគ្រូនៅថ្ងៃនេះណាបាទលោកគ្រូមានឈ្មោះថាព្រីងបេស្រន់ជាលោកគ្រូបង្រៀនថ្នាក់ទី6នៃសាលាបាល់ទីអន្តរជាតិបាទហើយថ្ងៃនេះគឺជួបលោកគ្រូទៀតហើយលោកគ្រូនឹងមកបង្រៀនចំណុចបន្តណាចំណុចថ្មីនៃមុខវិជ្ជាវិទ្យាសាស្ត្រដល់បងប្អូនទាំងអស់គ្នាបាទហើយមុននឹងចូលនឹងមេរៀនថ្មីលោកគ្រូនឹងមានកំណែពីការផ្ទះណាដែលចង់ដឹងថាបងប្អូនការសប្តាហ៍មុនបានធ្វើត្រឹមត្រូវដែរទេអញ្ចឹងបងប្អូនគ្នាយើងចូលទៅកាន់កំណែការផ្ទះជាមួយលោកគ្រូប៉ុណ្ណាតោះចាប់ដើមបាទនេះគឺជាកំណែការផ្ទះរបស់យើងហើយបងប្អូនគ្នាចាប់ដើមចូលរួមអានជាមួយលោកគ្រូបងប្អូនគ្នាប៉ុណ្ណាតោះកំណែការផ្ទះចំណុចទី1ប្រសិនបើយើងចង់ធ្វើដំណើរឲ្យបានស្រួលដោយជៀសផុតពីខ្យល់ជក់ឬភ្លៀងកយើងត្រូវស្ដាប់ការព្យាករណ៍អូតូនិយមតាមនេះកូនបាទអញ្ចឹងយើងត្រូវស្ដាប់ការព្យាករណ៍អូតូនិយមទី2បានជាក្រសួងធនធានទឹកនិងអូតូនិយមចាំបាច់ត្រូវផ្សព្វផ្សាយពីធាតុអាកាសសម្រាប់ប្រចាំថ្ងៃបន្ទោសពីធាតុអាកាសប្រចាំថ្ងៃព្រោះដើម្បីបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការប្រកបរបរចិញ្ចឹមជីវិតប្រចាំថ្ងៃនិងដើម្បីបានត្រៀមខ្លួនទុកជាមុនចំពោះហេតុការណ៍នានាដែលបានដែលតាក់ទងទៅនឹងធាតុអាកាសអញ្ចឹងកន្លែងនេះគ្រូសូមបញ្ជាក់ថាអញ្ចឹងដើម្បីឲ្យងាយស្រួលណាក្នុងការប្រកបរបរចិញ្ចឹមជីវិតហើយក៏ដូចជាដើម្បីត្រៀមខ្លួនក្នុងការទប់ស្កាត់នឹងហេតុការណ៍នានាហ្នឹងគឺក្រសួងធនធានទឹកនិងអូតូនិយមគឺត្រូវតែផ្សាយចាំបាច់ឧទាហរណ៍ថាស្អែកនិងខាន់ស្អែកពីរថ្ងៃចុះគ្នាគឺមានជុះមានភ្លៀងខ្លាំងមានកលរន្ទះអញ្ចឹងគឺគាត់បានផ្សាយដើម្បីឲ្យប្រជាពលរដ្ឋត្រៀមខ្លួនក្នុងការទប់ស្កាត់និងភ្លៀងធ្លាក់បែបទៅដោយយើងមិនចេញទៅក្រៅឧទាហរណ៍ថាអ្នកនេសាទគឺគាត់ផ្អាក2ថ្ងៃនៅពេលដែលមានខ្យល់ព្យុះខ្លាំងមែនទែនតាមបានទេគាត់បាទអញ្ចឹងតើតើនឹងចំណែកការផ្ទះរបស់យើងគឺមានប៉ុណ្ណេះអញ្ចឹងលោកគ្រូនឹងសួរទៅកាន់បងប្អូនណាហើយចូលរួមចាំឆ្លើយជាមួយគ្រូការពិសាបដាមុនដោយមិនដេចណាដែលយើងបានរៀនសប្តាហ៍មុនប៉ុណ្ណាដោយមិនដេចដែលហៅថាធាតុអាកាសដោយមិនដេចដែលហៅធាតុអាកាសហ្នឹងឆ្លើយបានទេបាទគ្រូគិតថាបងប្អូនគ្នាប្រកាសជាឆ្លើយបានហើយដោយសារបងប្អូនបានចងចាំនៅមេរៀនរបស់យើងដែលគ្រូបានបង្រៀនសប្តាហ៍មុនបាទធាតុអាកាសគឺជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលខ្លីតាមបានទេគាត់បាទអញ្ចឹងគឺជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលខ្លីបន្តមកទៀតសំណួរទី2ណាសំណួរទី2ចាំស្ដាប់គ្រូណាតើព្រះអាទិត្យអាចធ្វើឲ្យមានការប្រែប្រួលធាតុអាកាសដូចម្តេចព្រះអាទិត្យអាចធ្វើឲ្យមានការប្រែប្រួលធាតុអាកាសដូចម្តេចគាត់សំណួរនេះគូគាត់ថាបងអាចឆ្លើយបានទេយើងបានទីរួចហើយត្រូវអីគាត់បាទអញ្ចឹងព្រះអាទិត្យអាចធ្វើឲ្យមានការប្រែប្រួលធាតុអាកាសដោយសារនៅពេលព្រោះសំទោសព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលធាតុអាកាសព្រោះនៅពេលដែលព្រះអាទិត្យណានៅពេលដែលព្រះអាទិត្យឡើងកម្ដៅមួយក៏ព្រះអាទិត្យក្ដៅកាន់តែក្ដៅធ្វើឲ្យធាតុអាកាសគឺក្ដៅដែរតាមបានគាត់ហើយនៅពេលដែលព្រះអាទិត្យចុះថយកម្ដៅមានន័យថាព្រះអាទិត្យចុះថយនៃពន្លឺហ្នឹងគឺធ្វើឲ្យធាតុអាកាសហ្នឹងគឺចុះត្រជាក់ដែរតាមបានទេគាត់បាទនេះហើយគឺអាចបានជាយើងអាចនិយាយថាព្រះអាទិត្យក៏ដើរតួនាទីក្នុងការធ្វើឲ្យធាតុអាកាសមានការប្រែប្រួលដូចនេះដែរបាទអញ្ចឹងមួយទៀតដែរទាំងអស់គ្នានៅប្រទេសកម្ពុជាយើងតើបងប្អូនបានដឹងទេថាប្រទេសកម្ពុជាមានរដូវចំនួនប៉ុន្មានអ្វីខ្លះមានដឹងទេគាត់តើចូលរួមឆ្លើយយើងមានប្រមាណរដូវគាត់ប្រទេសកម្ពុជាយើងបាទត្រឹមត្រូវប្រទេសកម្ពុជាយើងមានរដូវចំនួន2គឺរដូវប្រាំងនិងរដូវវស្សាតើបានទេគាត់រដូវប្រាំងនិងរដូវវស្សារដូវប្រាំងហ្នឹងមិនទៅរដូវវស្សាហ្នឹងមិនទៅអញ្ចឹងទាំងអស់គ្នាយើងចាប់ផ្ដើមចូលនៅមេរៀនថ្មីរបស់យើងទាំងអស់គ្នានៅថ្ងៃនេះគាត់ណាតោះចាប់ផ្ដើមអូខេអញ្ចឹងទាំងអស់គ្នានេះគឺជាមេរៀនថ្មីរបស់យើងដែលត្រូវសិក្សានៅថ្ងៃនេះណាអញ្ចឹងទាំងអស់គ្នាចាប់ផ្ដើមចូលរួមអានជាមួយបងប្អូនទាំងអស់គ្នាគាត់ណាតោះវិទ្យាសាស្ត្រទំព័រទី114ដល់115 Science page 114 to 115 ចំពោះ
ទី6លំហ chapter 6 open space មេរៀនទី16ធាតុអាកាសតចប់គឺបញ្ចប់នៃមេរៀនរបស់យើងហើយណា lesson 16 climate បាទថ្ងៃនេះលោកគ្រូនឹងមានណាចំណុចទី2ហើយកើហើយមួយចំណុចទៀតគឺចុងក្រោយវិញគឺចំណុចទី3បាទតោះចំណុចទី2ណាគឺយើងបានសិក្សាការផ្សារដាមករួចហើយចំណុចទី2គឺយើងសិក្សាទៅលើចំណុចកហើយខណាហើយយើងថ្ងៃនេះគឺយើងបន្តទៅចំណុចកទៀតទី2កត្តាដែលអាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួល cause of climate change ចំណុចកដែលយើងត្រូវរៀនថ្ងៃនេះឥទ្ធិពលពពកទី3អាកាសធាតុធាតុអាកាសធាតុ weather អញ្ចឹងទាំងអស់គ្នាបានដឹងហើយថាការប្រែប្រួលធាតុអាកាសនេះមានការប្រែប្រួលយើងបានសិក្សាពីកត្តារួចមកហើយថ្ងៃនេះគឺយើងសិក្សានៅចំណុចចុងក្រោយទៀតគឺឥទ្ធិពលនៃពពកអញ្ចឹងទាំងអស់គ្នាកូនធ្លាប់ឃើញពពកហ្នឹងណាស្គាល់ពពកហើយពពកជាអ្វីទៅពពកគឺជាដុំទៀងទឹកណាឬមួយក៏កំណកដែលកកនៅលើលំហតើបានទេកូនអញ្ចឹងកូនធ្លាប់សង្កេតឃើញពេលខ្លះកូនតែកដាណាកំពុងនៅថ្ងៃរះចាំងហ្នឹងដាទៅស្រាប់តែកន្លែងហ្នឹងងឹតធ្លាប់ឃើញទេបងមួយទៀតយើងកំពុងនៅងឹតស្រាប់តែដាទៅជាបែរទៅជាភ្លឺថ្ងៃខ្លាំងវិញមូលហេតុអីបងអញ្ចឹងមូលហេតុដោយសារអ្វីសារពពកហ្នឹងមិនទៅនៅពេលដែលពពកហ្នឹងទៅបាំងពន្លឺព្រះអាទិត្យហើយបងអញ្ចឹងអាចធ្វើឲ្យកន្លែងហ្នឹងទៅជាផ្លាស់ប្ដូរណាធាតុអាកាសទៅជាត្រជាក់ហើយអញ្ចឹងដើម្បីឲ្យមេរៀនណាចូលខ្លឹមសាររបស់យើងកាន់តែច្បាស់បន្ថែមទៀតលោកគ្រូនឹងមានពីកលឹះមួយចំនួនដើម្បីលើកមកកាន់បងប្អូនដើម្បីយកមកឲ្យបងសិក្សាទាំងអស់គ្នា